bạn đã tỉ phụ mì rồi có mì dân má bọc sắc dù thì bạn chấp nè để tự bạn và chăng tình năng bánh hà dù bài ní cứ rộp bọn ta đã tụng mơ nè ta hơi hai lời ní bài chìa miên ca bẹp bọn chìa mùi nâng ở ca trong chấp nâng mì thư vi đâm bây thư ca đặc khúc bị bọt để phụ kì ca bìa ở cổng nè và chăng rồi có dàng nà ní lời ní dương mộng mơ lòng bì bọn miên ní chìa bằng tó ca thư rộp bà hà rộp bọc bộ dù thì mì dân má để rấp ô hôm នាយអំពីរដ្ឋាភិបាលស៊ីវិលជាប់ឆ្នោតតាមលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអុងសានសុជីកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2020នោះក៏បានរុញច្រានប្រទេសអាស៊ានមួយនេះឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាមស៊ីវិលហើយវាយប្រយុទ្ធគ្នាស្ទើរតែពាសពេញប្រទេសហើយឥឡូវនេះរបបសឹកមួយនេះកំពុងតែបង្កនឹងការភ័យព្រួយឬក៏មានការភ័យខ្លាចទៅនឹងការគំរាមកំហែងទៅដល់មេធាវីការពារក្តីសម្រាប់អ្នកជាប់ឃុំឃាំងខាងផ្នែកនយោបាយនេ
ពលរដ្ឋមានរបស់សហបរីនេះបានចេញផ្សាយនៅក្នុងពេលថ្មីនេះថាអង្គការសិទ្ធិមនុស្សបានថ្លែងកាលពីថ្ងៃពហុស្ទី 8 ខែមិថុនានេះថាក្រុមមេធាវីរបស់មីយ៉ាន់ម៉ាកំពុងតែការពារទៅដល់កូនក្តីអ្នកជាប់ឃុំឃាំងផ្នែកនយោបាយនៅក្នុងតុលាការគ្រប់គ្រងទៅដោយរបបយោធាកំពុងតែរងនឹងការយាយី ហើយថែមទាំងបានចាប់ដាក់គុកទៅដោយអាជ្ញាធររបបយោធានេះសកម្មភាពបែបនេះកំពុងតែបំផិតបំភ័យនិងគំរាមកំហែងទៅដល់ក្រុមមេធាវីជាច្រើនឲ្យបញ្ឈប់ទទួលយកសំណុំរឿងរបស់អ្នកជាប់ឃុំឃាំងនយោបាយនេះទៅការពារក្តីថែមទៀតនោះឲ្យសោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះអង្គការសិទ្ធិមនុស្ស បាននិយាយថារបបយោធាមានអាត្មាតែងតែប្រើប្រាស់នៅប្រព័ន្ធតុលាការសម្រាប់ផ្ដួលគូបដិបៈរួមទាំងមេដឹកនាំនៃលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអង្សានសុជីនិងលោកវិនមីយិនអតីតប្រធានាធិបតីបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេលវែងដោយតុលាការនៃរបបសឹកយោធានេះ ក្រុមអង្គការសិទ្ធិមនុស្សបានបញ្ជាក់នៅក្នុងរបាយការណ៍មួយដោយផ្អែកទៅលើបទសម្ភាសន៍ជាមួយនឹងមេធាវីចំនួន 19 នាក់ថាមេធាវីការពារក្តីធ្វើការនៅក្នុងតុលាការពិសេសទីត្រូវបានបង្កើតឡើងដោយរបបយោធាសម្រាប់កាត់ទោសនៃបទឧក្រិដ្ឋកម្មផ្នែកនយោបាយកំពុងតែប្រឈមទៅនឹងការយាយីការបំផ្លិចបំផ្លាញនិងការគំរាមកំហែងពីអាជ្ញាធរនៃរបបយោធាមីយ៉ាន់ម៉ានេះមេធាវីមួយរូប នៅឯទីក្រុងយ៉ាងហ្គូនបានប្រាប់ទៅដល់អង្គការសិទ្ធិមនុស្សបាននិយាយថាឥឡូវនេះនៅក្នុងបន្ទប់សវនាការខ្ញុំមានការព្រួយបារម្ភអំពីការឃុំឃាំងខ្លួនឯងច្រើនជាងការនិយាយអំពីការពិតមេធាវីគ្រប់គ្នានៅក្នុងតុលាការបានឲ្យដឹងច្បាស់ថាខ្ញុំគឺជានរណារបបយោធាអាចឃុំខ្លួនខ្ញុំនៅពេលណាក៏បាន ហើយពួកគេអាចនឹងបង្កើតនៅហេតុផលណាមួយដែលពួកគេចង់បានអង្គការឃ្លាំមើលសិទ្ធិមនុស្សបានលើកឡើងអំពីករណីរបស់លោកស្រីមេធាវីអ៊ីវ៉េតនូអងត្រូវបានគេរាយការណ៍ថាត្រូវបានចាប់ឃុំឃាំងគណៈដែលលោកស្រីបានចាក់ចេញពីសវនាការនោះភ្លាមលោកស្រីកំពុងតែធ្វើជាតំណាងឲ្យអតីតប្រធានរដ្ឋនិងជាសមាជិកគណៈបករបស់លោកស្រីសានសុជីគឺគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យលោកស្រីមេធាវីរូបនេះ បានត្រូវរបបយោធាចោតប្រកាន់ពីការជួយផ្ដល់ជំនួយហិរញ្ញវត្ថុទៅដល់កងជីវពលប្រឆាំងទៅនឹងរបបយោធាមីយ៉ាន់ម៉ាហើយក្រោយមកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល 15 ឆ្នាំអង្គការឃ្លាំមើលសិទ្ធិមនុស្សក្នុងស្រុកបានរាយការណ៍ថារបបមីយ៉ាន់ម៉ានេះបានចាប់ខ្លួនមនុស្សជាង 23,000 នាក់និងជនរងគ្រោះចំនួន 3,622 នាក់ផ្សេងទៀតត្រូវបានសម្លាប់ចាប់តាំងពីការធ្វើរដ្ឋប្រហារយោធាកាលពីថ្ងៃទី 1 ខែកុម្ភៈឆ្នាំ 2021 កន្លងមកនេះបាទនេះគឺជាព័ត៌មានពាក់ព័ន្ធរឿងកាន់តែក្តៅហើយគឺមានការចាប់ខ្លួនមេធាវីហើយការចាប់ខ្លួននេះគឺធ្វើឲ្យមេធាវីជាច្រើនអ្នកត្រូវបានព្រួយបារម្ភនៅក្នុងគណៈពេលដែលពួកគេការពារក្តីជូនទៅដល់ ក្រុមអ្នកសកម្មជននយោបាយក៏ដូចជាអតីតនៃមន្ត្រីជាន់ខ្ពស់កម្ពូលរបស់រដ្ឋាភិបាលឬក៏គណៈបករបស់លោកស្រីអង្សានសុជីដែលគ្រប់គ្នាស្គាល់ហើយថាគឺជាមេដឹកនាំប្រឆាំងដ៏ធំមួយនៅក្នុងប្រទេសមីយ៉ាន់ម៉ាហើយរបប រដ្ឋាភិបាលរបស់លោកស្រីត្រូវបានផ្ដួលរំលំដោយរដ្ឋប្រហារយោធារបស់លោកមីអុនឡាំង